បាទ hello សួស្តីអ្នកនរគ្នាបាទថ្ងៃនេះជួបគ្នាសារថ្មីជាមួយ Channel BTB Video អូខេហើយឆ្នាំនេះក៏ជាឆ្នាំថ្មីផងដែរចឹង Happy New Year ទៅដល់អ្នកនរគ្នាដែលបានទស្សនាវីដេអូមួយនេះអូខេអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំមានកម្មវិធីចាស់មួយដែលចង់លើកយកឲ្យអ្នកនរគ្នាគឺជាកម្មវិធីមួយនេះដែលមានឈ្មោះថា Premium App អូខេអញ្ចឹងកម្មវិធី App មួយហ្នឹងគឺអាចឲ្យយើងលេងជាមួយនឹងការ survey ហើយយើងនឹងទទួលបានប្រាក់ដើម្បីបញ្ចូលជាការទូរស័ព្ទឬមួយក៏ដកលុយយកមកចាយតែម្ដងអូខេឥឡូវនេះខ្ញុំបានលេងគ្រប់ហើយចឹងយើងចូលនៅក្នុងកម្មវិធីរបស់គ្នាហើយកម្មវិធីនេះគឺជា app មួយដែលចាស់ទេហើយអ្នកទាំងអស់គ្នាប្រកបជាដឹងហើយអ្នកដែលធ្លាប់លេងបងប្អូនយើងធ្លាប់លេងគាត់ប្រកបជាដឹងហើយបាទអញ្ចឹងថ្ងៃនេះជាមួយនឹង app មួយហ្នឹងគឺខ្ញុំបានលេងវាយូរដែរហើយបាទលូយូរដែរហើយឥឡូវនេះខ្ញុំទទួលបានទឹកប្រាក់របស់ខ្ញុំដែលមានចំនួន$5 12.12 សេនអូខេហើយរបៀបលេងវាក៏ដូចជារបៀបចោះឈ្មោះវានោះខ្ញុំនឹងបានបង្ហាញអូខេនៅវីដេអូមុនរួចហើយអញ្ចឹងអូខេដែលចង់មើលវីដេអូមុនរបស់ខ្ញុំហ្នឹងអាចចូលមើលបាននៅក្នុង link description របស់ខ្ញុំអូខេអញ្ចឹងខ្ញុំនឹងប្រាប់អូខេបន្តិចពីរបៀបលេងរបៀបលេងវាគឺយើងចូលកន្លែង market មកហីបងប្អូនឃើញអញ្ចឹងថ្ងៃនេះវាមាន survey ខ្ញុំពីរទៀតអញ្ចឹងវារបៀប survey វាគឺងាយស្រួលមែនតើបាទគឺងាយស្រួលមែនតើគឺយើង survey ណាមួយមកយើងចុចលើ survey មួយហើយចុចពាក្យ startគឺមានន័យថាគឺយើងមិនបាច់ចាំខ្វល់វាផ្ចិតចង់មើលសនួរវាអីទេគឺយើងចុចយកបាទចុចយកតែម្ដងអូខេចាំមើលនេះអូខេចុចយកមកបាទចុចយកអស់មកគឺមានន័យថាយើងទទួលនៅពេលដែលគេអប្រូយើងទទួលបានតម្លៃ 0.03 សេនហ្នឹងហើយអញ្ចឹងចប់មួយអញ្ចឹងចូលមួយទៀតអញ្ចឹងអា survey ហ្នឹងគឺគេមានឲ្យយើង survey ជារៀងរាល់ថ្ងៃបាទ survey គេមានឲ្យយើង survey ជារៀងរាល់ថ្ងៃមានជួនកាលមួយថ្ងៃ3ជួនកាលមួយថ្ងៃ2ជួនកាលខែខ្លះ1និយាយទៅគឺមានរៀងរាល់ថ្ងៃតែម្ដងពេលដែលខ្ញុំបានសម្ភាសន៍វាហ្នឹងគឺរៀងរាល់ថ្ងៃតែម្ដងហើយគឺនិយាយទៅគឺយើងស្រួលតែម្ដងគឺយើងគ្រាន់តែលេងប៉ុណ្្នឹងទៅបាទយើងគ្រាន់តែលេងប៉ុណ្្នឹងគឺយើងសម្ភាសន៍ហ្នឹងនិយាយទៅមួយថ្ងៃយើងអាចចំណាយពេលយ៉ាងថា3នាទីចុះសម្រាប់លេងវាយ៉ាងយូរបាទយ៉ាងយូរគឺ3នាទីទៅសម្រាប់លេងវាអញ្ចឹងនៅពេលដែលយើងសម្ភាសន៍ហើយអញ្ចឹងគឺអស់សម្ភាសន៍យើងស្អែកឡើងយើងចូលសម្ភាសន៍ធម្មតាទៀតបាទនៅពេលដែលយើងសម្ភាសន៍ចូលកន្លែងម៉ៃតាស់មកយើងមើលកន្លែងនេះ complete នេះអញ្ចឹងនេះគេអត់ទាន់ approve ទេគេពងតែស្ថិតនៅក្នុងការ under review នេះ under review មាន3ហើយសមានស្ថិតទៅជំនួនគេដែលគេ approve ហើយអត់ស្គីអាចមើលបានគេណាស្នើ approve ហើយហើយគឺការលេងវាគឺស្រួលមែនតើរបៀបនៃការលេង download app ដូចចោះឈ្មោះអីអ្នកនរគ្នាដែលចង់ទស្សនា complete video description របស់ខ្ញុំបាទហើយនេះអូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលគឺខ្ញុំនឹងបញ្ចូលការទូរស័ព្ទដល់អ្នកខ្ញុំមើលម្ដងអូខេអញ្ចឹងយើងចុចមកពាក្យខាងក្រោមដែលនិយាយថា payment បន្ទាប់មកហើយគឺអ្នកនឹងឃើញមកដល់កន្លែងនេះយើងចុចពាក្យថា add payment method ក៏បានឬយើងចុច cash out ក៏បានអូខេអញ្ចឹងខ្ញុំចុចពាក្យថា cash out តែម្ដងអញ្ចឹងគឺដូចគ្នាអញ្ចឹងគេឲ្យយើងពាក្យថា add payment method អញ្ចឹងយើងចូលពាក្យ add payment មកអូខេអញ្ចឹងគឺថាវីដេអូមុនលើកមុនគឺ1រៀលយើងអាចដកបានប៉ុន្តែឥឡូវគឺលុះត្រាតែ5រៀលតើគេឲ្យយើងមានពីរជំរើសទី1គឺយើងបញ្ចូលជាការទូរស័ព្ទហើយទី2គឺយើងដកលុយតាមរយៈផេនីប៉ុន្តែគឺផេនីហ្នឹងគឺវាកាត់សេវាអូខេអញ្ចឹងខ្ញុំសូមដោះសារលុយរបស់ខ្ញុំមាន5ដុល្លារអញ្ចឹងខ្ញុំសូមដកជាការទូរស័ព្ទអញ្ចឹងខ្ញុំចុចលើពាក្យខាងលើ Mobile Top Up អូខេអញ្ចឹងបន្ទាប់ពីខ្ញុំចុចពាក្យ Mobile Top Up ហើយនឹងមកដល់កន្លែងនេះអញ្ចឹងគេឲ្យយើងវាលេខទូរស័ព្ទអញ្ចឹងខ្ញុំវាលេខទូរស័ព្ទដែលខ្ញុំចង់បញ្ចូលអូខេអញ្ចឹងខ្ញុំសូមវាលេខរបស់ខ្ញុំមក04អូខេនេះជាលេខរបស់ខ្ញុំបាទលេខរបស់ខ្ញុំខ្ញុំបញ្ចូលជាប្រព័ន្ធសេខាតអញ្ចឹងខ្ញុំចុចពាក្យ submit តែម្ដងអូខេអញ្ចឹងយើងចង់ដឹងថាតើវាបញ្ចូលភ្លាមចូលភ្លាមអត់អញ្ចឹងប្រហែលជាវាបញ្ចូលភ្លាមអត់ចូលភ្លាមទេប្រហែលជាត្រូវយើងត្រូវរង់ចាំវាអូខេនេះអញ្ចឹងម្ដងទៀតអញ្ចឹងយើងចុចពាក្យថា confirm អូខេញ៉ែបន្ទាប់ពីយើងដាក់លេខទូរស័ព្ទហើយមានន័យថាយើងចុចពាក្យ confirm ខាងអើ request អូខេអញ្ចឹងគេកំពុងតែ pending ហើយអញ្ចឹងចង់ដឹងថាតើរយៈពេលប្រមាណដែលគេបញ្ចូលឲ្យយើងចូលពីព្រោះឥឡូវគឺថ្ងៃទី2ខែ1ម៉ោង 10:35 នាទីអញ្ចឹងរងចាំមើលថារយៈពេលប្រមាណដែលគេឲ្យយើងចូលអូខេអ្នកទាំងអស់គ្នាអញ្ចឹងគឺឃើញថាគឺបញ្ចូលលឿនមែនទែនគឺមិនដល់1នាទីផងបាទគឺមិនដល់1នាទីផងយើងរងចាំតែប្រភេទទេគឺយើងទទួលបាន5ដុល្លារហ្នឹងហើយគឺឥឡូវបានបញ្ចូលហើយគឺពេញហើយដាក់ complete ហើយបាទគឺលឿនមែនតើបាទបាទនិយាយរួមគឺ1នាទីបាទអត់ដល់1នាទីផងបាទអូខេអញ្ចឹងយើងចូលទៅមើលកន្លែងសារគឺក្រុមហ៊ុនសេខាតបានផ្ញើមកមិញដែរនេះគឺជាសារថ្មីថ្មីតែម្ដងអូខេអញ្ចឹងខ្ញុំសូមធ្វើការឆែកទឹកប្រាក់មើលតែម្ដងអូ
ខេប៉ុន្តែប្រព័ន្ធសេខាតគឺឆែកទឹកប្រាក់ហ្នឹងរៀងស្ពឹកបន្តិចបាទអូខេអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលរួមលេងជាមួយនឹងអេបទាំងអស់គ្នាគឺវាងាយងាយមែនទែនលក្ខខណ្ឌវាអត់មានពិបាកទេយើងគ្រាន់តែចុចសវេគឺយើងទទួលបានទឹកប្រាក់ដើម្បីជាការទូរស័ព្ទដែរអូខេអញ្ចឹងសម្រាប់វីដេអូហ្នឹងក៏ដូចជាមានតែប៉ុណ្្នឹងទេហើយនេះគឺក្រុមហ៊ុនគឺបានផ្ញើសារមកហើយបាទគឺចំនួន5ដុល្លារតែម្ដងបាទ5ដុល្លារពេញបឹបតែម្ដងអូខេអញ្ចឹងអរគុណអ្នកទាំងអស់គ្នាដែលតែងតែទស្សនាវីដេអូរបស់ខ្ញុំបាទបើសិនជាមានចង្អល់អីអាចខមមិនក្នុងក្រោមវីដេអូបានអរគុណបាទជួបខ្ញុំវីដេអូក្រោយទៀតណាបាយបាយ